វាមិនត្រឹមតែរឿងដែលថាឆ្នេះអីមួយប៉ុន្តែវាអាចជារឿងមួយដែលធ្វើឲ្យកូនមានចិត្តដែលអត់មាន stress អត់មានកង្វល់អ្វីមួយដែលចូលមកក្នុងជីវិតសួរអ្នកសួស្ដីដល់អ្នកទាំងអស់គ្នាវិលមកកាន់ការលេង Taro Game Casa ជាថ្មីម្ដងទៀតហើយថ្ងៃនេះផងដែរគឺ Micro មានជា topic បែបជាសារសម្រាប់ឱកាសចូលឆ្នាំខ្មែរថ្មីនេះផងដែរផ្លាស់ឆ្នាំចាស់ចូលឆ្នាំថ្មីអូខេហើយអញ្ចឹងតោះយើងក៏មកក៏ចង់ដឹងដែរថាអ្នកទាំងអស់គ្នានឹងមានរឿងល្អឬមួយក៏រឿងអាក្រក់អ្វីខ្លះកើតឡើងពេលដែលថាផ្លាស់ចាក់ឆ្នាំចាស់ចូលឆ្នាំថ្មីអញ្ចឹងអូខេអញ្ចឹងក៏ម៉ែមិនបាច់ប្រើនៅវិចារណញ្ញាណច្រើនដើម្បីពំនាំនៅសារសម្រាប់កូនដែរគ្រាន់តែពេលនេះគឺឲ្យកូនមើលខ្លួនឯងហ្មងទៅស្លឹកបៀណាដែលគាត់តាក់ទាញកូនក៏កូនយកស្លឹកបៀណាដែលមិនតាក់ទាញកូនក៏កូនទុកមើលជាការកំសាន្តចាតោះយើងអញ្ចឹងថាតើទេវតាឆ្នាំថ្មីឬមួយក៏អ្នកការពារតាមថែរក្សាកូនទាំងអស់អូខេមិនថាក្នុងមិនថាក្រៅមិនថាទូទាំងព្រះមហានគរទាំងមូលក៏ដោយចាអេកូខ្លាំងម្ល៉េះអញ្ចឹងថាតើនឹងមានសារអ្វីល្អឬមួយក៏អាក្រក់ដើម្បីដាស់តឿនដល់អ្នកទាំងអស់គ្នាផងដែរសូមជួយបង្ហាញអូខេចាត់ថាfamily អូខេ3សិនចានេះមកពីណាគេហ្នឹងThe Nightmare អីយ៉ាសូយើងមានសារ3អូខេតោះម៉ែសុំមើលសារ3មុនដំបូងសិនអូខេកុំតាន់អាចចូលយកច្រើនចឹងទេសនាមួយថ្ងៃកុំអស់ដែរអូខេអូចាអញ្ចឹងនៅក្នុងសារ3មុនដំបូងនេះម៉ែឃើញថាក៏វាមាននៅរឿងល្អនិងរឿងអាក្រក់ផងដែរប៉ុន្តែចំពោះសារមុនដំបូងម៉ែក៏ចង់ចោទសួរកូនថាមិនហើយជីវិតអ្នកដែលបានដើរលេងចូលឆ្នាំថ្មីហើយឬមួយក៏បានដើរសង្ក្រាន្តចូលឆ្នាំថ្មីហើយអញ្ចឹងណាហើយគាត់នៅសល់ភារកិច្ចដែលគាត់មិនទាន់ធ្វើគាត់ថាអូចាំចូលឆ្នាំហើយចាំធ្វើអញ្ចឹងណាហ្នឹងអញ្ចឹងស្លឹកវា The Fury នេះគឺសម្រាប់អ្នកទាំងអស់គ្នាហើយចានឹងសារទី1ដែលចង់និយាយអំពីវានឹងគេហៅថាបន្ទាប់ពីសបាយហើយនឹងកើតទុក្ខម្ដងចានឹងឯងតែកូនក៏សួរម៉ែព្រោះដើម្បីកុំឲ្យវាមានអាទុកព្រួយច្រើនឬមួយកង្វល់ច្រើនបានខ្ញុំខំដើរលេងឲ្យសប្បាយចិត្តហ្នឹងហើយដើម្បីមកកំចាត់នៅឧបសគ្គនៃអាភារកិច្ចដែលមេខ្ញុំដាក់ឲ្យហ្នឹងអូខេចាអញ្ចឹងក៏វាបានដែរវាមិនអីទេកូនប៉ុន្តែសំខាន់កូនគួរយល់ហើយបើថារឿងមួយដែលថាកូនអាចធ្វើកូនអាចទុកហើយបានកូនធ្វើក្រោយហើយកូនធ្វើហើយបានកូនសបាយអាហ្នឹងវាមានលទ្ធផលពីរផ្សេងគ្នាចាអញ្ចឹងកូនគួរយល់ហើយគិតខ្លួនឯងទៅអូខេហើយមួយទៀតម៉ែឃើញថាចំពោះគ្រួសារមួយចំនួន family ឬមួយក៏កូនទាំងអស់គ្នាមួយចំនួនអាចនឹងមានគេហៅថាបើសិនជាគ្រួសារមួយចំនួនមានការរកម្មរគួអីអាចនឹងជួបគ្នាសារជាថ្មីឬមួយក៏ថ្ងៃទៅមុខក្នុងឱកាសឆ្នាំថ្មីនេះគឺថាគឺមានសុខភមង្គលល្អស្លឹកបៀមួយនេះគឺម៉ែឃើញពី positive energy ច្រើនអញ្ចឹងក៏ម៉ែនិយាយពីសុខភមង្គលតទៅមុខទៀតអូខេហើយចំពោះស្លឹកបៀបន្ទាប់គឺស្លឹកបៀ lucky អញ្ចឹងកូនគួរយល់ហើយ luck គឺអាចថាអ្នកមួយចំនួនអាចនឹងមានហិរិយាស័យខ្ពស់អញ្ចឹងទៅក៏ត្រូវរង្វាន់ធំអីអញ្ចឹងណាប៉ុន្តែកូននឹងសួរម៉ែថាតើខ្ញុំអាចត្រូវក្នុងខែណាឆ្នាំណារឿងមួយហ្នឹងម៉ែអត់អាចមើលបានទេព្រោះវាអាចនឹងមានការប្រែប្រួលខ្លាំងអូខេចាហ្នឹងអញ្ចឹងបើកូនមានអារម្មណ៍មួយដែលថាកូននឹងមានសំណាងឬមួយក៏មានអ្នកដែលគេដាស់កូនអីចឹងថាអូស្អែកកូនត្រូវកតុយលេតអូស្អែកកូនត្រូវ
បានលុយ100000 50000ហើយអញ្ចឹងក៏វាជាសំណាងដែរប៉ុន្តែវាអាចសំណាងតូចសំណាងល្អស្ថិតលើកូន12 213អូខេចាអញ្ចឹងយ៉ាវាអាចនឹងមានរឿងល្អចូលកូនវាមិនត្រឹមតែរឿងដែលថាឈ្នះអីមួយប៉ុន្តែវាអាចជារឿងមួយដែលធ្វើឲ្យកូនមានចិត្តដែលអត់មាន stress អត់មានកង្វល់អ្វីមួយដែលចូលមកក្នុងជីវិតកូនក្នុងអំឡុងពេលថ្ងៃខាងមុខហ្នឹងអូខេអញ្ចឹងក៏វាជារឿងល្អជារឿងសំណាងមួយសម្រាប់កូនដូចគ្នាអូខេហ្នឹងវាបត់បែនទៅតាមកលៈទេសៈរបស់រឿងឬមួយក៏ស្ថានភាពរបស់កូននឹងឯងអញ្ចឹងបានមកឲ្យកូនវិភាគតាមស្ថានភាពរបស់កូនមិនមែនមើលតែតាមបៀទេចាពួកបៀវាប៉ិតមែនតែវាអាចបញ្ជាក់ប៉ុន្តែវាមិនអាចកំណត់ថាពេលណាមកពេលណាទៅតែប៉ុណ្្នឹងអូខេហ្នឹងចឹងតោះយើងមានសំណាងអ្វីទៀតសម្រាប់អ្នកទាំងអស់គ្នា so ចាវាមាន thank you all for support and the justice okay អញ្ចឹងម៉ែឃើញថាវាមាន the thank you for all support ហ្នឹងក៏វាជាសារមួយហើយតាក់ទងពី the justice វាអាចតាក់ទងពីច្បាប់អ្នកដែលមានរឿងករណីអាចថាតាក់ទងប៉ះពាល់ឬមួយក៏តាក់ទងពីច្បាប់អញ្ចឹងកូនអាចនឹងមានដំណឹងល្អឬមួយក៏មានអ្នកជួយកូនឲ្យដំណើរនៅក្នុងរឿងនៃច្បាប់ហ្នឹងវានឹងរលូនល្អច្រើនជាងពេលដែលកូនធ្វើតែម្នាក់ឯងឬមួយក៏ដោយតែគ្រួសារអញ្ចឹងអូខេកូននឹងមានអ្នកជួយពីកូនបន្ថែមទៀតដើម្បីឲ្យរឿងរបស់កូនតាក់ទងនឹងច្បាប់ហ្នឹងមានលំនឹងល្អហើយ smooth ល្អទៀតចាចឹងនិយាយចឹងណាអូខេ so តើតើកូននឹងមានរឿងអីទៀតអូ grand gain ច្រឡំon gain កាន់យ៉ាម៉ែក៏មិនមែន professional English ដែរចាចឹងគាត់តែអានទៅមកស្ដាប់មកយល់ទៅកូនណាព្រោះចម្លើយគឺមានហើយនៅលើហ្នឹងចាពេលនេះម៉ែកំពុងតែធ្វើសឹកជាមួយនឹងតបមូសអញ្ចឹងហើយវាក៏ម៉ែអត់មានអារម្មណ៍មួយដែលផ្ចង់ខ្លាំងប៉ុន្មានទេចា so ហ្នឹងហើយម៉ែឃើញថាអ្នកដែលគាត់ធ្វើការមិនថាការងារតូចធំអីវ៉ាន់គាត់អាចនឹងឡើងតំណែងក៏បាន grand ហើយនឹង perseverance ហ្នឹងអូខេគឺថាគាត់អាចនឹងមានរឿងល្អនៅក្នុងរឿងការងាររបស់គាត់ច្រើនឬមួយក៏លទ្ធផលនៃ project របស់គាត់មួយឬមួយក៏ជានិយាយទៅឲ្យតែរឿងល្អតាក់ទងពីមិនថាមុខតំណែងមិនថារឿងនៅក្នុងបែបជាកូនក្រុមឬមួយក៏រឿងលទ្ធផលអ្វីមួយទេគឺគាត់អាចនឹងសម្រេចបានច្រើនហ្មងហើយវាអាចនឹងជួយអភិវឌ្ឍខ្លួនកូននឹងឲ្យកាន់តែល្អប្រសើរទៀតចានឹងអ្វីដែលម៉ែបានឃើញនៅក្នុងសិលកៈណាអូខេចាអញ្ចឹងតោះមើលសារតទៀតម៉ែសុំយកសារតាពីរទៀតទេដើម្បីបញ្ចប់នៃសារសម្រាប់អ្នកទាំងអស់គ្នាអូខេចាចឹងថាតើមានសារអ្វីទៀតដែលចង់ប្រាប់អ្នកទាំងអស់គ្នាពេលដែលបានចូលឆ្នាំហើយមួយហើយណាអូខេចា and preservation okay មកយល់ so តោះ introvert អូខេចាអញ្ចឹងសារក៏មាននៅ introvert ដែរអូខេដល់ពេលចេញ introvert មកអញ្ចឹងម៉ែដូចចង់ភាំងដែរអញ្ចឹងអូខេពូម៉ែមិនដែរឃើញ select ពី introvert ចេញបើជាសារអញ្ចឹងកូនរឿងផ្សេងទៀតរឿងស្នេហាអត់អីតែបើថាចេញសារបែបជា introvert អញ្ចឹងម៉ែមិនដឹងថាគួរនិយាយមិនខ្មិចអូខេប៉ុន្តែម៉ែចង់បញ្ជាក់ថាចំពោះសារ introvert នឹងផងដែរវា
វាមិនត្រឹមតែសំដៅលើក្នុងរូបពីរនឹងទេប៉ុន្តែវាអាចប៉ះពាល់ដល់អ្នកមួយចំនួនដែលថាមានបញ្ហាស្នេហាទាំងមិនដឹងខ្លួនបញ្ហាស្នេហាទាំងមិនដឹងខ្លួនមិនម៉ែគ្រូគឺមានន័យថាគាត់បែបជាចាប់ផ្ដើមគេហៅថាមិនសូវប្រស្រ័យទំនាក់ទំនងគ្នាជាមួយគូសកលរបស់គាត់ដោយសារតែគាត់ប្រើនៅការ focus គេហៅថាការផ្ដោតអារម្មណ៍របស់គាត់សំខាន់ទៅលើអ្វីមួយផ្សេងក្រៅពីមនុស្សដែលគាត់ស្រឡាញ់ហ្នឹងណាជាងរឿងដែលគួរធ្វើរបស់គាត់ជាមួយមនុស្សដែលគាត់ស្រឡាញ់នឹងឯងអូខេអញ្ចឹងវាក៏អាចធ្វើឲ្យអ្នកទាំងពីរហ្នឹងអាចនឹងបែកខ្ញែកគ្នាឬមួយក៏គេហៅថាចាប់ផ្ដើមរកម្មរគោះទាំងមិនដឹងខ្លួនកើតឡើងអញ្ចឹងកូនត្រូវចំណាយពេលមួយចំនួនជាមួយមនុស្សដែលខ្លួនកូនស្រឡាញ់ទៅឬមួយក៏របស់មួយដែលថាកូនស្រឡាញ់វាហើយអញ្ចឹងកូនក៏គួរតែរក្សាវាផងដែរទើបបានរបស់នឹងវាគង់អូខេហ្នឹងហើយចំពោះសារចុងក្រោយមួយនេះគឺមកឃើញថាមានស្លឹកបៀ The Treasure អូខេ The Treasure ចាអញ្ចឹងហើយបាច់តង់បាច់អីទេចាអញ្ចឹងហើយក៏ចង់ផ្ដាំអ្នកមួយចំនួនថាបើសិនជាកូនចាប់ផ្ដើមក្នុងការរកស៊ីទោះជាក្នុងខែនេះក៏ដោយខែ4ក៏ដោយក៏ទ្រព្យសម្បត្តិកូននឹងកើនឡើងបើទោះជាមានការរកម្មរគោះឬមួយក៏វាធ្លាក់ចុះឬមួយក៏រកស៊ីខាតក៏ដោយឲ្យតែកូនជឿជាក់លើខ្លួនឯងឲ្យតែកូនខំប្រឹងចាប់ផ្ដើមសារជាថ្មីម្ដងទៀតព្រោះកូនស្គាល់ពីបញ្ហាដែលកូនបានសៃធនដែលកូនបានចោះចាញ់ដែលកូនបានខ្ទេចខ្ទីអស់ហ្នឹងអញ្ចឹងក៏វាជាចំណុចមួយដែលថាបង្រៀនឲ្យកូនយល់ពីដំណើរដើម្បីនៃការរកស៊ីឲ្យបានល្អឲ្យបានរីកចម្រើនអញ្ចឹងបើសិនជាកូនចាប់ផ្ដើមតទៅមុខទៀតគឺល្អអូខេកុំចោះចាញ់ម៉ែចាំផ្ដើមចឹងព្រោះមាសឬមួយក៏សំណាងកំពុងតែនៅចាំរបស់កូនចាំកូនហើយនឹងជួយកូនទៀតអូខេនឹងអូខេអញ្ចឹងម៉ែមានតែសារប៉ុណ្្នឹងទេចំពោះអ្នកទាំងអស់គ្នាអូខេម៉ែចង់ដឹងពូកទាំងនេះគឺតាក់ទងពីសារអញ្ចឹងម៉ែក៏ចង់ដឹងពីស្នេហារបស់អ្នកទាំងអស់គ្នាមើលអូខេអញ្ចឹងយើងក៏ចង់ដឹងពីចម្លើយនៃមនុស្សអ្នកទាំងអស់គ្នាស្រឡាញ់កុំឲ្យតែមានតែសារអញ្ចឹងណាអូខេចាអញ្ចឹងតើចម្លើយក្នុងបេះថ្នោតរបស់កើហ្នឹងតើគាត់ចង់និយាយអីខ្លះខាងលោអ្នកទាំងអស់គ្នាមួយចំនួនមានសំណាងអីចឹងបានគាត់ត្រឡប់មកវិញបានគាត់ចង់មកមើលថែចង់មកបីកងអីមិនដឹងចាចឹងថិតលើគាត់ពូម៉ែឥឡូវកំពុងតែចូលនៅផ្លូវមួយដែលថា single forever ហើយអូខេចា forever ហើយ and ever ទៀតចាចឹងក៏តាមនឹងទៅម៉ែលេងខ្វល់ហើយអូខេ so I know I mess up everything អញ្ចឹងក៏មានអ្នកមួយចំនួនដែលថាគាត់បានធ្វើឲ្យគាត់រឹងក្បាលរឹងមិនថារឹងទាំងពីរឬមួយក៏រឹងតែមួយទេពេលនេះគឺថាគាត់បានដឹងកំហុសរបស់ខ្លួនហើយអូខេចាគាត់បានដឹងកំហុសរបស់ខ្លួនយ៉ាងគេថាដូចមានអ្នកជះទឹកកដាមុខអញ្ចឹងចំកដាមុខឲ្យវាស្វាងឲ្យវាឈប់ធ្លាក់នៅក្នុងអាភាពillusion របស់យើងឲ្យស្អីគេនៃការបំភាន់ណាអូខេហៅនិយាយខ្មែរលេងចេញចាហ្នឹងឯងអញ្ចឹងគឺថាពេលនេះគឺគាត់បានដឹងកំហុសរបស់គាត់ហើយក៏ជាសារសម្រាប់ដាស់តឿនដល់អ្នកទាំងអស់គ្នាផងដែរតែបើសិនជាកូនឃើញថាគាត់នៅតែមិនទាន់កែខ្លួននៅតែមិនទាន់គេថាព្រមងើបពីអាភាពរឹងរូសរបស់គាត់នៃការចង់ឈ្នះរបស់គាត់ទេមិនបាច់ខ្វល់ទេទៅមុខទៀតទៅកូនចាតែប៉ុណ្្នឹងឯងព្រោះគេមិនកែឲ្យទោះកូនខំប្រឹងទៅផ្ទះទៅដាក់ទៅធាក់ប៉ុណ្ណាក៏ដោយក៏គេនៅមិនភ្ញាក់ដែរព្រោះខ្លួនគេជាខ្លួនគេចាណាអូខេកូនគួរយល់ដែរបើខ្លួនគេមិនចង់ទោះកូនអ្នកក្រៅចង់ទៅថែមថយគេក៏វាពិបាកដែរអូខេ so អូខេថាពេលនេះគឺថាសារភាគច្រើនគឺ
មានន័យថាគាត់បានផ្លាស់ប្ដូរអត្តចរិតរបស់គាត់ថ្មីអីអញ្ចឹងណានេះ I'm starting to understand our connection and I am becoming a better person អញ្ចឹងណាគឺមានន័យអញ្ចឹងឯងអូខេគឺសារភាគច្រើនពីរស្លឹកនេះចេញមកគឺថាបែរជាការដឹងខ្លួនមកវិញអញ្ចឹងណាដឹងកំហុសដែលខ្លួនបានសាងដឹងតែអីអញ្ចឹងដែរអញ្ចឹងហើយបើសិនជាកូនធ្លាប់ប្លុកគេធ្លាប់ unfriend គេក៏បើកមកវិញមកណាយើងក៏ចង់ដឹងថាគេវាអាម៉េចអញ្ចឹងយើងក៏បើកទៅវាគ្មានអស់លុយម៉ានទេអូខេខែងស្នេហ៍របស់អ្នកទាំងអស់គ្នាកើតឡើងពីការក្តីស្រឡាញ់ឯងគ្រាន់តែរឿងអញ្ចឹងកូនក៏ unfriend កូនក៏ប្លុកចាស់ហើយឲ្យគ្រូទាយហើយដូចម៉ែអញ្ចឹងហើយអាណាតែងាយចាប់ចិត្តគេដឹងកូនមនុស្សផ្លាស់ប្ដូរ360ដឺក្រេក្នុងមួយថ្ងៃណាកូនមិននៅតែដដែលណាព្រោះដោយសារតែណាមួយរឿងអ្នកទាំងពីរវាមិនម៉ែក៏មិនជ្រាបច្បាស់ពីដំណើរដើមតងអញ្ចឹងក៏ម៉ែមិនហ៊ានប្រកាសដែរអូខេលើកឡើងតែកូនជាមនុស្សម្នាក់ដែលស្គាល់មនុស្សម្នាក់នឹងច្បាស់ជាងម៉ែអញ្ចឹងកូនត្រូវអង្កេតមើលថាតើគាត់ពិតជាផ្លាស់ប្ដូរមែនអត់អីអញ្ចឹងអូខេវាល្អជាងយើងទៅមើលគ្រូទាយជាងអូខេហ្នឹង and I wish I had treating you better okay I'm not available អូខេអញ្ចឹងម៉ែក៏អូខេសារដដែលទេគឺថាគាត់បានភ្ញាក់រលឹកពីរឿងរ៉ាវដែលគាត់បានធ្វើហ្នឹងអូខេហើយបើសិនជាគាត់មានឱកាសម្ដងទៀតគាត់នឹងខំកែប្រែគាត់នឹងមើលថែកូនឲ្យបានល្អជាងមុនអញ្ចឹងដែរហ្នឹងជាអ្វីដែលម៉ែជាអ្វីដែលជាសារច្រឡំម៉ែជាសារក្នុងរឿងបេះថ្នោតរបស់អ្នកទាំងពីរអូខេចា3ស្លឹកហ្នឹងគឺថាតែមួយតែហ្មងអូខេអញ្ចឹងម៉ែមានតែប៉ុណ្្នឹងទេចំពោះអ្នកទាំងអស់គ្នា so see you next time bye bye